សួស្តីបងច្នាក់ឥឡូវខ្ញុំធ្វើវីដេអូពិធីដោនឡូតឲ្យបងមើលមួយនិងបងដោនកើតដូចខ្ញុំអត់ទី1ខ្ញុំបើក browser ខ្ញុំបើក Facebook របស់ខ្ញុំបើក Facebook របស់ខ្ញុំបើថាអានេះវីដេអូក្នុង private ខ្ញុំ copy លេខនេះមិញខ្ញុំ copy ឲ្យអញ្ចឹងបើថាចេះខ្ញុំចូលក្នុង group មួយចេះហើយខ្ញុំចង់ download វីដេអូណាមួយអញ្ចឹងបន្តថាវីដេអូនេះខ្ញុំចង់ down ហើយខ្ញុំ click play វាមក play វាមកវាបើចេញមកស្ដាំក៏បានមើលមកស្ដាំមកស្ដាំវាអត់លោតលីងទេបើចេញ double click វាក៏បានដែរ double click អត់ធំមកនេះអា link លើវាប្រែប្រួលហើយ copy វា select វា all មកយើងចេញ copy វាក៏បានដែរចេញ control អក្សរ C ក៏បានដែរតោះពី copy ហើយបើចូលមក browser មួយនេះចូល browser នេះបងឲ្យមកផាសកន្លែងនេះមិញខ្ញុំផាសខ្ញុំចេញ download ខ្ញុំចេញ download ហើយដែលសារតាវីដេអូហ្នឹងលោកគ្រូបោះវានៅក្នុង private ក្រុម private អញ្ចឹងវាលោតពាក្យអញ្ចឹងមក video is private please use the download private នេះវាឲ្យប្រើនេះវិញអញ្ចឹងវាថាវីដេអូដោនឡូតកើតតែគេផុសក្នុង private អញ្ចឹងវាឲ្យយើងចុចលើ link នេះអញ្ចឹងខ្ញុំចុចលើនេះតទៀតតែមុនបងយើងចូលនៅនេះដល់ចូល website មួយនេះឲ្យលើនេះចូលហើយផាសអា link យើង copy មិញយើងកំពុងដល់ play video ហ្នឹងយើងចង់ download video ហ្នឹងយើង copy link ហ្នឹងមក copy link ហ្នឹងមកហើយយើងមកបើក browser មួយទៀត website វានេះហើយយើងមកផាសវាកន្លែងនេះយើងចុច download គេ download ហើយវាចាញ់ពាក្យអញ្ចឹងមកថាវីដេអូនោះ download កើតទេថាវា private អញ្ចឹងវាឲ្យយើងចុចលើអានេះអញ្ចឹងយើងចុចលើអានេះមកនេះ download private facebook video download អញ្ចឹងមកវា load អញ្ចឹងមកមកតង់ទៀត load យើងមកតង់ទៀតនេះ1 2 3ដូចខ្ញុំប្រាប់បងនៅក្នុង facebook អញ្ចឹងណាអញ្ចឹងយើងទៅ copy link ហ្នឹងយកមកដាក់ហ្នឹងដែរនេះអា link Facebook មិញ copy ហ្នឹងទៅដែរមកហើយយកវាមកដាក់នៅកន្លែងនេះហើយខ្ញុំផាសបន្ទាប់វាផាសវាកន្លែងហ្នឹងហើយយើងដកដៃចេញពីកន្លែងយកអាព្រួយយើងមកដាក់កន្លែងហ្នឹងវា load link ឲ្យយើង auto នេះឃើញទេវា load យើងយកដល់ដក clear ពីនេះចូលកន្លែងនេះពីមកវា load link ឲ្យយើង auto មួយទៀតអញ្ចឹងអានេះ copy ដែរវាចាញ់វាសារស្អីខ្ញុំអត់យកទេដប់ដោអញ្ចឹងយើង copy អានេះមកនេះ copy វាមកហើយយើងបើក browser មួយទៀតនេះបើអញបើក tab មួយទៀតមកហើយផាសវាកន្លែងនេះហើយយើងណាយើងផាសវាកន្លែងនេះមក control V មកផាស link មិញណាអត់មែនណាផាស link មិញហើយយើង enter ចាក់ enter វាមកវាដើរបន្តវាដើរវាចាញ់វាមកនេះវាចាញ់ link មកច្រើនមែនតើដល់ស្អីកន្លែងយើង copy វាទាំងអស់មកនេះខ្ញុំចាំថាការនឹងដូច copy ពីលើមកឬ copy ពីក្រោមកនេះខ្ញុំផ្លេចនេះតែមើលខ្ញុំសាក copy ទាំងអស់ហ្នឹងណា control a control a មកយើង control c យើង control c ទៀតមក copy link ចឹងក៏បាននេះមិនបាច់ដាក់ថ្មីយ៉ាខ្ញុំសាថ្មីចឹងខ្ញុំចាំផ្លេចវាទៅមិនចឹងវាចូលវាបើកតែមួយអត់នេះយើង control a វាមកចូលឡានទៅចុចវា control c control c វាមកយើងមកកន្លែងនេះវិញមកកន្លែងលេខ3ហើយយើងផាសវាកន្លែងនេះយកអត់មកឯងមកនេះយើងផាស control v វាមកឯងបន្តមកអញ្ចឹងនេះ download ដែរតែវាលោតពីសារស្អីដែរខ្ញុំចុចទៅ template ហើយយើងចុច download នេះមកនេះ download នេះមក download នេះវាកំពុងដើរនេះទៅដើរហើយវាលោតឲ្យយើងនេះវីដេអូមាន360បើ18 720 144ហ្នឹងតូចជាងអញ្ចឹងយក18ហ្នឹងវាច្បាស់នេះយកនេះចេញលើអានេះមកអានេះមិនងាយទេវាលោតវិសាផ្សេងរដងខ្ញុំដាក់វិសាអង់គ្លេសឲ្យតែអាហ្នឹងវាលោតវិសាយើងខ្ញុំតែខ្វល់ហើយយក18ដែរវាធំយូរច្បាស់ហើយចេញលើអានេះចាលេហើយឲ្យវាដើរសិនចានេះ close វាចោលហើយនេះវាកំពុងដោតនេះឲ្យវាដើរឲ្យពេញណា close នេះវាកំពុងដើរឲ្យវាដើរឲ្យពេញហើយយើង download វីដេអូមកបានច្បាស់ហើយឥឡូវចាំមកផ្លែតចាំវាដើរសិនអានេះខ្វាយវាចោលទៅខ្ញុំកំពុងតែ record ហ្នឹងមិនដឹងបងលឺឬអត់ទេចាំខ្ញុំធ្វើឲ្យខ្ញុំសិនឲ្យបងមើលដល់តាមខ្ញុំហ្នឹងវាច្បាស់ហើយវាបានវីដេអូទៅបីគេ upload មកជាស្អីក៏យើង download ទៅច្បាស់ដែរយើងមានយើងអាចសម្លេចវា render ឲ្យយើងណាវីដេអូគេតម្លាក់មកវាអត់សូវច្បាស់ប៉ុន្តែពេលដែលយើង down យើងអាច
render វាបង្កើន resolution បង្កើន pixel អីយើងបានច្បាស់ឥឡូវវាកំពុងតដើរនេះបាន30ជាងអីហើយចាំមើលវាដើរពេញវាមានពាក្យ download ដែរដើមបានច្បាស់ឥឡូវចាំមក plate បងបងចាំមើលទាំងអស់គ្នាខ្ញុំ down កើតឬអត់កុំអោយវាវីដេអូវាដើរ space ធំពេកសិនកាត់ខ្ញុំចុចstop វាតិចសិនឥឡូវវាចិត្តពេញហើយបងបងបន្តវាពេញ100ហើយវា download ទៀតផ្សេងតា step ក្រោយទៀតឲ្យយើង download នេះវាឲ្យយើង download វីដេអូនោះយើង download មកជា MP4 ហើយទំហំវា800 MB ជាងធំហ្នឹងបងបងច្បាស់មែនទែនបាទដោនតាម Facebook មួយចំនួនតែ200មេ100មេជាងនេះអានេះវាបាន800មេហ៎វីដេអូវា 4K ហ៎វាមិនដឹង18 ហ៎ Full HD ឬក៏ហៅ 4K ខ្ញុំមិនដឹងអានេះវាច្បាស់ខ្ញុំធ្លាប់ដោនឥឡូវខ្ញុំដោនតែមើលចុចលើនេះវាដោននេះចុចមកវា load internet download manager អញ្ចឹងដូចខ្ញុំប្រាប់បងបងអញ្ចឹងទៀមទាឲ្យយើងមានកម្មវិធី internet download manager នៅលើ computer យើងស្រាច់អញ្ចឹងហ៎ខ្ញុំលុបចោលវាអញ្ចឹងយើងចុច down តែយើងចង់ដាក់នៅណាអញ្ចឹងយើងចុចលុបព្រួយនេះខ្ញុំដាក់វាលើ desktop ហ្នឹងហើយខ្ញុំដាក់ឈ្មោះឲ្យវាហ្នឹងឈ្មោះអីគេអានេះវីដេអូពីលោកគ្រូនេះនេះអានេះផាតវាបានខ្សែ2អីអូខេដាក់ឈ្មោះដូចនេះទៅ Ctrl C ហើយខ្ញុំចូលមកនេះវិញខ្ញុំដល់វាដាក់លើ desktop វាដាក់ឈ្មោះវាចេះអូខេហើយខ្ញុំចុច download វាកំពុង down ហើយបងបងនេះចាស់នេះកំពុងតែ download ហើយឥឡូវកុំឲ្យវីដេអូវាដើរវិញខ្ញុំចុច stop វីដេអូហ្នឹងទៅពេលវាដើរចិត្តពេញខ្ញុំបើកឲ្យបងបងនេះទៀតឥឡូវ down ចិត្តពេញហើយបងបងនៅសល់តែ35 second ទៀតពេញហើយហើយមួយនាទីទៀតពេញវា load ចោះឡើងចឹងឡើងអញ្ចឹងវិធី download មិនពិបាកទេបងបងទីមួយយើង play with audio ទៅយើងចុច double click វាឲ្យ full កាលណាយើងបើកចេះវា unload link នឹងទេទីយើងអាចចុច mouse ដាំទៅវាក៏បានដែរមកដាក់មីលូលីងពេលខ្លះនេះយើងចុចលេខអត្រេលេខ33លើក៏បាននេះចុចលេខអត្រេ3នេះមកយើង copy link វាអញ្ចឹងក៏បានឬក៏ធ្វើដូចខ្ញុំមិញខ្ញុំ double click វាទៅយើង copy link លើនេះក៏បានយើង double click វាមកវាធំវាមកយើង copy link នៅលើនេះក៏បានឬក៏បងតែគោលម្ដងគ្រូបរៀនបងបងចុចលេខអត្រេ3នេះcopy link នឹងក៏បានដែរហើយបន្តមកទៀតបងចូលមក website តពងគេអានេះវា step មកខាងមុខបាត់ទៅហើយអញ្ចឹងធ្វើតាម step តែទៅ video ខ្ញុំធ្វើតពងណាអានេះវា download ពេញហ្នឹងបងបងខ្ញុំបើកអីមើលនេះខ្ញុំបើកអីមើលនេះ video ដែល download មកមិញណាចូលវាច្បាស់ប៉ុណ្ណានេះនេះបងបងច្បាស់មែនតើច្បាស់ដូចវាអត់ព្រៃហើយបងយើងមកអុយយើងទៅខ្លះគាត់អូខេអូខេត្រង់ហើយឥឡូវដល់មួយទៀតចាក់នេះមួយចំនួនបាត់អានេះចឹងអានេះវីដេអូមានរិនទី42ហើយខ្ញុំបាត់នេះមួយចឹងហើយខ្ញុំមកដល់មួយទៀតដល់មួយទៀតខ្ញុំត្រូវថយនេះមកក្រោយវិញមួយនេះយើងមកកន្លែងដើមវិញណា app download .net អញ្ចឹងយើងមកកន្លែងនេះខ្ញុំដោនវីដេអូមួយទៀតហើយនេះសារពេលខ្ញុំដោនខ្សែមួយម្ដងទៀតខ្ញុំចង់ដោនវីដេអូមួយនេះអញ្ចឹងបងបងចុចលើអាត្រេនេះចុចលើអាត្រេនេះហើយ copy link copy link
bọn tôi mong tiết cho mau ở lại nè ok nó như khơi phải chờ đó thấy mà bọn pha với lại nè lục cái sân đó hãy pha với anh này bị lột như vậy bật phải chờ đấy nè pha với ấy chạy lượt đoàn lột đối tầm môn đây đấy anh này như khơi phải chờ đấy thấy môn bốn bị lột ở dân tên na đấy bị lột chân từ đây cho tôi bảo lượt thì muối việc xây nhá con bảo ấy lượt thì phí với tranh lợi nạp xây thì chớn dân do này mà nè do đọc bài mà nè do nè một lần bốn vì miền dựng download thì mỗi vì mình bay bay lẹ khan này bay step mà thì mua DP thì bay copy cho là tập bay dựng download đầu tiên vì ở anh chẳng vì lột chẳng mạng được mà chẳng bảo vì lột chẳng những thơ tam mình được tới tại bảo vì lột được à muốn bọn bọn thơ được một này tới chẳng chạy lựa nè thấy close vậy đấy hay là ní ai biết đào này ô à ní ban ra mà đón thẩm lượng thì pi ở cả thì chẳng để thiệt này cho nhưng refresh với ta mấy hay dừng pha lên ta mấy chạy đông rồi đi ở lột định mình đọc tại anh ấy mau viết gì kì anh ấy mẹ nên mẹ biết rồi vì ở lộ render đi mòn mau viết kì chẳng thể nhóm chờ mơ chờ nhóm thơ ba là thầm nắng đấy bong chẳng nạ hay bọc bong na trong thơ 8 thơ ta à step thì môi mắt vì đào ba này lấy nhóm còn bàn thơ to tuyệt thế nhóm thơ ta thầm nắng đấy bong bong thơ tam step thì môi mắt dùng không gặp download cả cho và lấy nhầm xong bật video đang thầm đang sẵn.